លងងគ្នាទៅស្រីទាំងដឹងថាថ្លៃមានគេថាសូមស្ដាប់បនតិចមិនរំខានច្រើនទេចង់ប្រាប់មាមេបងសូមតងសូមតលកូនឡងព្រោះតែរូបបងថែមឡពីមនុស្សល្ងងគ្នាទៅស្រី